ស្ងាត់ស្ងាត់កម្ពុជាតារាចម្រៀងលោកព្រឹទ្ធសវត្តដាក់ដៃភារយានិងក្រុមគ្រួសារទៅលេខខេត្តមណ្ឌលគិរីយ៉ាងសេចក្តីសុខព្រមទាំងបង្ហោះសារមួយយ៉ាងមានអត្ថន័យថាមណ្ឌលគិរីតារាចម្រៀងលោកព្រឹទ្ធសវត្តដែលមហាជនគ្រប់គ្រងច្រើនកកកំពុងធ្វើដំណើរកំសាន្តយ៉ាងសប្បាយរីករាយជាមួយនឹងក្រុមគ្រួសារនៅភូមិភាគឥសានខេត្តមណ្ឌលគិរីជាមួយនឹងទេសភាពដ៏ស្រស់បំព្រងដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្
ពាក្យសវត្តគឺពិតជាមានសុភមង្គលនិងមានសេចក្តីសុខខ្លាំងណាស់ព្រោះតែនៅទីនោះគឺជាតំបន់ដែលមានទេសភាពព្រៃភ្នំខៀវស្រងាត់មានសម្លេងសត្វយំយ៉ាងពិរោះរណ្ដំអមជាមួយនឹងទឹកធ្លាក់យ៉ាងត្រជាក់ជាប់ចិត្តធ្វើឲ្យអារម្មណ៍កាន់តែស្រស់ថ្លាឡើងជាស្ដែងតារាចម្រៀងលោកព្រាបសវត្តបានបង្ហោះសារយ៉ាងមានអត្ថន័យនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថាទេសភាពធម្មជាតិដ៏ស្រស់បំព្រងគឺរបស់ខ្ញុំបាទខ្ញុំចៅអ្នកខ្ញុំពិតជាមិនគួរកបីនឹងខ្លួនឯងមណ្ឌលគិរីព្រាបសវត្ត Resort និងបើកឆាប់ឆាប់នេះបាទប្រិមិត្តនេះគឺតកតើងនឹងបាទលោកព្រាបសវត្តបាននាំក្រុមគ្រួសារក៏ដូចជាភរិយារបស់លោកដើរលេងកំសាន្តនៅឯខេត្តមណ្ឌលគិរីភូមិភាគឦសានមើលទៅពិតជាសប្បាយរីករាយទេសភាពធម្មជាតិបាទស្រស់ស្អាតមែនទែនហើយលោកនឹងមានគម្រោងបើករីសតនៅទីនោះផងដែរសូមជូនពរលោកព្រះស្វត្តបាទមានសុខភាពល្អរកស៊ីកាក់កបឡើងបាទប្រិមិត្តសូមបញ្ចប់នៅអត្ថបទគ្រានេះបាទសូមអរគុណសូមជម្រាបលាស្ងាត់ស្ងាត់កម្ពុជាតារាចម្រៀងលោកព្រះស្វត្តដាក់ក្តៅក្តៅកញ្ញាអានារ៉ូសចេញមុខបកស្រាយនិងចានចោលករណីចោតប្រកាន់រឿងបោកដូចគេ75,000 ដុល្លារបន្សងនោះក្នុងពេញប្រិមិត្តច្បាស់ជាជ្រាបរួចបកហើយថាតារាសម្ដែងកញ្ញាអានារ៉ូសក្រោយពេលរឿងមានការចោទប្រកាន់ពីសំណាក់បុគ្គលម្នាក់ដែលបានទម្លាយថានាងបានបោកលុយចំនួន5,000 ដុល្លារមិនព្រមសងភ្លាមភ្លាមនោះតារាស្រីរូបនេះបានចេញមុខប្រតិកម្មនិងចានចោលចំពោះដំណឹងដែលត្រូវបានបែកធ្លាយគ្មានមូលដ្ឋានច្បាស់លាស់ឆ្លើយប្រាប់អង្គភាពសារព័ត៌មានកម្ពុជាថ្មីតាមប្រសាទនៅព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2020នេះតារាស្រីកញ្ញាអានារ៉ូសបានសម្ដែងការហ៊ូចិត្តយ៉ាងខ្លាំងនិងបានបញ្ជាក់ថារឿងហេតុពុំបានជាការប៉ັດនោះទេនាងបានចាត់ទុកករណីនេះគ្រាន់តែជាចេតនារបស់បុគ្គលដែលចង់បំផ្លាញកិត្តិយសនិងកេរ្តិ៍ឈ្មោះរបស់ខ្លួនអំឡុងពេលកំពុងតែលេចមុខពីសកម្មភាពការងាររួមចំណែកជួយដល់សង្គមតែប៉ុណ្ណោះកញ្ញាអានារ៉ូសបានបន្តទៀតថាចំពោះបុគ្គលដែលប្រឌិតរឿងថានាងជាប់ពាក់លុយ5,000 ដុល្លារមិនសងគេនោះបើអាចសំឈប់បានក៏ឈប់ទៅព្រោះវាគ្មានផោះតាំងឯណាដែលអាចចោទប្រកាន់ថានាងបានខ្ចីលុយគេនោះទេយ៉ាងទៀតបើសិនជាការពិតមែនសូមបង្ហាញក្រដាសស្នាមឬកិច្ចសន្យាខ្ចីប្រាក់ដែលធ្វើឡើងរវាងបុគ្គលទាំងសងខាងតារាស្រីចូលចិត្តការស្លៀកពាក់សិចស៊ីកញ្ញាអានារ៉ូសបានបន្តទៀតថាអ្វីដែលបានកើតឡើងនេះនាងគិតថាជារឿងប្រឌិតរបស់បុគ្គលរូបនោះតាមរយៈការបង្កើត account Facebook ខ្លាំងបន្លំដែលមានចរិតបំផ្លាញកិត្តិយសរបស់នាងតែប៉ុណ្ណោះដូច្នេះបើសិនមិនបញ្ឈប់នោះទេនាងនឹងចាត់ការទៅតាមផ្លូវច្បាប់ពីបទបរិហាគេនិងបំផ្លាញសេចក្តីថ្លៃថ្នូរបាទប្រិមត្តនេះគឺតាក់ទងនឹងកញ្ញាអានារ៉ូសបានចេញមកបកស្រាយតាក់ទងនឹងការចោទប្រកាន់ថាអ្នកនាងបានខ្ចីលុយគេបាទដល់ទៅ75,000 ដុល្លារដែលឲ្យមិនបានអសងគេនោះគឺជារឿងបានមិនប៉ិតប្រកបទេហើយអ្នកនាងក៏បានបញ្ជាក់បន្ថែមទៀតថារឿងនេះគឺមានអ្នកបង្កើតគណនី Facebook ខ្លាំងបន្លំដើម្បីបំផ្លាញកិត្តិយសនិងកេរ្តិ៍ឈ្មោះរបស់នាងនោះទេបាទអញ្ចឹងទេបើសិនជានៅតែបន្តទៀតអ្នកនាងនឹងបាទកញ្ញាអានារ៉ូសនឹងប្តឹងបាទទៅតាមផ្លូវច្បាប់តែម្ដងក្តៅក្តៅកញ្ញាអានារ៉ូសចេញ